មក trip ជុំគ្នា កំសួរហៀតអស់ប្រមាណ សួរបងថាអស់ប្រមាណ ស្រស់កល្យាន មិនចាំបាច់ភ័យអី មានបងក្បែរ បងមិនសូវចេះតប៉ែ ដូចមានឆ្នេរឲ្យលំហែ អូនអាចគេងកាយដៃ ទឹកសមុទ្រផុតភ្នែក ជីយ៉ាតមើលមេឃថ្ងៃលិចលយពេក មិនចង់ចូលទៅត្រី ផាធីនៅលើទឹក ផឹកតនៅលើគោក ការងារក៏ដោះអស់ គួរធ្វើអីថ្មី ធ្វើអីដែលបងមិនដែលគិត វែងឆ្ងាយហែលចាក់ដោយបបែល ជោគដីជោគខ្សាច់ដោយមិនបាច់ប្រើប៉ែល បកាត់ភ្លើងអាំងសាច់ មានសមុទ្រឲ្យចោហែល Talking about ប្រាជីវិតមួយនៅលើកោះ Survival adventure លេចូលគ្នាទាំងអស់ ព្រះអាទិត្យក៏ហមស្រស់ដូចជាពេងប៉ោះ ដកតង់ចេញមកបោះ គេសប្បាយអញ្ចឹងសោះ ចូលថ្ងៃថ្មី កាត់ព្រៃកាត់ភ្នំ ជ្រោះចលងដង អូមែន ចូលទៅយកខ្មុំ មេពួកម៉ាក់បារាំងពីរបីនាក់ជួបខ្ញុំ យើងសប្បាយមកអស់ដៃ ណាក៏ចូលចិត្តខ្ញុំដែរ What's up, what's up ពូម៉ាពូម៉ា What's up, what's up ពូម៉ាពូម៉ា តចាំអីទៀតពូម៉ា ដល់ថ្ងៃហើយ plan ធ្វើអីទៀត I said ជិះលើផ្លូវលបឿនយឺតឡើងលបឿនលឿន looking fly as shit ដើរលេងជាមួយនឹងភឿន ទៅកំពង់សោមដេកអាំងថ្ងៃលេង ជិះទូកស្ទូចត្រី ហើយពួកយើងក៏ចាក់ភ្លេង ចាក់មឹក ចាក់ពគា ចាក់បៀក៏ចាក់បាន តែបងដល់អាយុមួយចាក់វាយវាយ បើសិនមិនចង់ fresh មកជាមួយបងក៏បាន ដាក់មក trip ជុំគ្នា កំសួរហៀតអស់ប្រមាណ សួរបងថាអស់ប្រមាណ ស្រស់កល្យាន មិនចាំបាច់ភ័យអី មានបងក្បែរ បងមិនសូវចេះតប៉ែ ដូចមានឆ្នេរឲ្យលំហែ អូនអាចគេងកាយដៃ ទឹកសមុទ្រផុតភ្នែក ជីយ៉ាតមើលមេឃថ្ងៃលិចលយពេក មិនចង់ចូលទៅត្រី ផាធីនៅលើទឹក ផឹកតនៅលើគោក ការងារក៏ដោះអស់ គួរធ្វើអីថ្មី។